កាពជាវិជ្ជាបានឆាយបាត់អាក្រូលវាជាអត់បានទេចាំតិចចាំតិចចាំតិចអូបញ្ហាតែលេមួយបាត់វិញមើលបាត់វិញមើលបាត់ក្រូលវិញមើលចឹងការពជាពីចំណាយគឺបានឆ្ងាយ100ម៉ែត្រ200ម៉ែត្រអីគឺពជាបាន